បាទសូមគោរពសួស្តីសាជាថ្មីម្ដងទៀតពុកម៉ែបងប្អូនណាបាទថ្ងៃនេះខ្ញុំបាទទៅកាត់បានរថយន្តថ្មីមួយគ្រឿងដែរជាប្រភេទ Toyota Alphard ឆ្នាំ04 V4 ប៉ុង1ពណ៌សឡានរៀបចំឲ្យពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនជ័យមកបើបានតោះអញ្ជើញទៅមើលជុំទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទឡាននេះថ្មីយើងរៀបចំឲ្យអស់ហើយបាទមានចង្គៀងខូចហើយអស់ហើយបាទយើងលេងយ៉ាន់លេងឲ្យអស់ហើយឡានថ្មីនេះឲ្យឡានអត់បុកអត់ប៉ះអត់កាត់តស្ងោបដោពណ៌ទេធានាទាំងម៉ាស៊ីនធានាទាំងប្រអប់លេខជូនពុកម៉ែបងប្អូនបាទចំពោះឡាននេះដែរក៏មានសេវាកម្មបងរំលោះ25ខែក្រុងដែរពុកម៉ែបងប្អូនចង់រំលោះសុទ្ធក៏បានចង់ចូលរួមក៏បានដែរបាទការចូលរួមពុកម៉ែបងប្អូនចូលរួមចាប់ពី1000 2000ទៅយើងធ្វើការសិក្សាបងរំលោះបានប្រភេទ Alphard ជាប្រភេទកៅអី7បាទ7កៅអីសម្រាប់បងបងចង់យកទៅរត់បាទចង់យកទៅរត់អែបរត់អីបានពុកម៉ែបងប្អូនណាបាទឆ្នាំ04បាទគេហើយឡាននេះពុកម៉ែបងប្អូនណាបាទគេហើយឆ្នាំ04 V4 ប៉ុង1បាទឡានថ្មីទៅនេះឲ្យចេញមកមើលបានចំពោះឯកសារសិក្សាសូមអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារនិងលិខិតជាប្រខែបើសិនជាពុកម៉ែបងប្អូនអ្នករស់ស៊ីយើងសិក្សាទៅលើចំណូលជាក់ស្ដែងបាទបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ពុកម៉ែសាកសួរព័ត៌មានបន្ថែមបានឬក៏អាច chat ទៅ page បងប្អូនបាទ OK អរគុណច្រើនជំរាបលា។